បាទជំរាបសួរអតិថិជនរបស់ឃ្លាំងឡាន Air Auto 3 3ដើមបាទហើយនឹងពុកម៉ែបងប្អូនដែលកំពុងតែស្វែងយល់បងប្អូនបាទហើយសូមធ្វើការ live ខ្លីតទៅជាមួយរថយន្តដែលទើបតែចូលស្តុកថ្មីបងប្អូនបាទប្រភេទបាទតកូ Toyota Highlander ណាឆ្នាំ04ប្រភេទ4ម៉ាស៊ីនកៅអី3ជួរហើយប៉ុង1បងប្អូនបាទពណ៌ទាំងមាសឡានថ្មីមែនតើប្រភេទ10មេឡានហ្នឹងនោះបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានឡានស្អាតជាអ្នកគ្រួសារបាទសំចៃទាំងពុនផ្លូវសំចៃទាំងសាំងហ្នឹងគឺត្រូវម៉ាច់បាទហើយជិះទលាយទៅស្រួលទៀតណាបាទបាទ Highlander បងប្អូនបាទឆ្នាំ04បាទមិនមែន01 02 03បាទ04ហើយប្រភេទ4ម៉ាស៊ីន ព្រោះ Highlander 04បងប្អូន4ម៉ាស៊ីនមែនតែម៉ាស៊ីនវាធំជាងអាឆ្នាំ01 02អញ្ចឹងជិះស្រួលមែនតើស្ទុះបាទខ្លាំងហើយទលាយអែមែនតើបាទដេប៉ាខ្សោយបន្តិចហ្នឹងបងប្អូនតែគាត់ថារត់ហើយទៅចង់វ៉ាវ៉ាចង់កោះកង់កោះកង់កំពង់សោមកំពង់សោមចង់រត់អាគ្រីលោករីបានដូចគ្នាណាបាទហើយសាំងវិញខុសគេដាច់បាទ100គីឡូស៊ីតែ27 8លីត្រទេហើយតើតងជាមួយនឹងពុនផ្លូវមួយឆ្នាំតា25ម៉ឺននេះបាទចំណេញច្រើនមែនតើបងប្អូនបាទនេះជន់មកងងវិញបាញ់ទឹកឆ្វេងបាទនិយាយទៅម៉ាស៊ីននេះសំណុំថ្មីហ្មងណា បាទបងបងដែលធ្លាប់ទិញឡានខុសនោះអស់កង្វល់បងប្អូនបាទអញ្ជើញមកកាន់ឃ្លាំង Auto 33អត់ឲ្យខុសបើខុសពីការឡាយអត់យកលុយបងប្អូនជែកជូនណាបាទថ្មីណាមេឡានបាទបងបងចង់បានឡានជីប្រើលក្ខណៈគ្រួសារឬក៏បកជីវកម្មឬក៏បកការងារអីគឺត្រូវហើយអេមែនតើណាអី3ជួរបងប្អូនបាទអត់កប់សេរីមកមកសាច់ឡានសាច់ដៃក្លុកពលិដៃជើងតាណាក៏ថ្មីបងបាទអត់ឲ្យខុសបាទអាចបងប្អូនអាចមើលតាមរយៈការ live ធ្វើការកក់លុយបានបាច់ចង់មើលផ្ទាល់ក៏ធានាឲ្យឲ្យបានណាបាទថ្មីបងប្អូនតោះឥឡូវទៅមើលក្នុងក្រៅខ្ញុំដល់គ្នាមក តែបងប្អូនមើលសាច់ឡាននៅក្នុងបាទថ្មីអាក្នុងលឿងណាពេលពោវាគឺកម្មញ៉ៃហើយប្រភេទកៃគឺចុចបងប្អូនបាទចុចបាទប្រព័ន្ធញ៉ៃប្រព័ន្ធបាទម៉ាស៊ីនត្រជាក់អីគឺត្រជាក់ខ្លាំងមែនបងចោលតែមកកម្មឯងជាក់ជាក់ស្រេបមកហើយនៅអែមវានៅសំណុំបាទហើយមើលខាងក្នុងកែបងប្អូនបាទភ្លើងក៏នៅភ្លឺដែរបាទនេះបងថ្មីកប់សេរីរីហ្មងបាទអេមែនតើអែមហួសឡាននេះ បងប្អូនមើលសំបីតា stop ក្រោយសំបីតាអំពូលភ្លើងបាទឡៃលើផ្លាកលេខក៏អត់មានដាច់ដែរហើយផ្លាកលេខបងប្អូនអត់មានស្នាមអីទេបាទគឺថ្មីថ្មីម្ដងបាទឡុកកលៀតគឺថ្មីកប់សេរីហ្មងនេះពេលអី3ជួរអស់ស្ទះបាទបងបងដែលមានបែបមានគ្រួសារច្រើនបាទមានសមាជិកច្រើននេះអស់កង្វល់ហើយអាចជិះបាន7នាក់និយាយទៅកៅអី7ប៉ុន្តែអាកាតាយើងអាចជិះបានដល់14 3 4នាក់បាទអញ្ចឹងក្រោយច្រើន2នាក់ទៀតបាទបើយើងដាក់អីវ៉ាន់ក៏ដាក់បានហើយបើថាចង់ដាក់អីវ៉ាន់ច្រើនមនុស្សសមាជិកតិចយើងបត់កៅអីបានណាលើកបត់បាននេះបត់បានស្អាតបាទនិយាយទៅគឺអែមអែមហួរហ្មងនេះ អើបាត់ក្លឹបអែមឃើញទេរៀបស្មើថេងស្អាតហើយសាច់ឡានសាច់ដែងបងប្អូននេះបាទនេះមានឡើងខ្ចីខៀវហ្មង7ពណ៌អត់មានប្រវត្តិឡានពុកឡានបុកឡានធ្វើច្រេះណាប្រាប់ថាឡានស្អាតអត់ទេបាទអេអូតូវេ33ធានាជូនបងប្អូនត្រឹមត្រូវបាទលក់ឡានស្អាតស្អាតពិតប្រាកដអត់មានយកឡានស្ទើរៗមកលក់ទេតោះគិតចំណេញទេបងប្អូនបាទប៉ុន្តែលក់អតិថិជនបានល្អទៅប្រើព្រោះម៉ែបងពួកយើងមានការធានាត្រឹមត្រូវណាធានាធានាឡានថ្មីស្អាតធានាឡានអត់កាត់តអត់ដូរពណ៌អត់ពុកបាទម៉ាស៊ីនប្រអប់លេខដៃជើងអីគឺខ្ចាំងចងគឺថ្មីណាបាទធានាបាន បាទហើយតតងនឹងការរៀបចំនេះគឺរៀបចំមកស្អាតជូនបងប្អូនតែម្ដងនេះមកបងប្អូននេះមើលតែកន្លែងនេះក៏ស្អាតបាទនឹងកៅអីវាចុចបាទស្អាតកប់សេរីទៅបាទកម្រាជើង VIP ដាក់ជូនតាបងប្អូនមើលប្លុកសិនមកខ្ញុំតិចមកខ្ញុំធ្វើការ live ខ្លីបងប្អូនបាទនេះបងប្អូនសិនដៃជើងវ៉ាវ ចៃបងប្អូនមើលតែចៅចងដៃជើងចានបូមបាទក្លុកកលៀត ABS បាទខស្មាំងបងប្អូនមើលខៀវមក7ពណ៌ណាក៏ថ្មីដែរបើសិនឆេះដល់ឆេះបាទស្ងាត់ខ្សុលហ្មង OK អញ្ចឹងខ្ញុំធ្វើការ live ខ្លីជូនបងប្អូនប៉ុណ្ណឹងសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ហើយចង់បានឡានស្អាតទៅប្រើនៅគ្រួសារទាំងសំចៃទាំងពុនផ្លូវទាំងសាំងទាំងអីហើយជិះទលាយបានខ្ពស់ហ្នឹងគឺអាចជ្រើសរើសបានណាពេល Toyota Highlander ហើយចំនួនមានកំណត់បងប្អូនបាទមកមុនបានមុនមកក្រោយគឺរចាំទៀតសិន ហើយមួយទៀត បាទតើតើការធានាមកបងយើងធានាខ្លាំងណាស់ធានាទី1តើតើឡានកាត់តទី2អត់ដូរពណ៌ទី3អត់ពុកទី4ប៉ះសិនប្រអប់លេខពាន់ភ្លើងធានាជូនបងប្អូនរយៈពេលមួយខែពេញហ្នឹងសូមបែរចេញសញ្ញាឆេកក៏យើងមើលជូនដែរអត់គិតសេវាបងប្អូនអត់គិតអីទាំងអស់ណាបាទចេញឆេកកន្លែងណាគឺយើងមើលហ្នឹងណាបាទហើយអត់មានកាត់មានអីទេហើយតើតើជាមួយនឹងការរៀបចំគឺរៀបចំជួយបងប្អូនស្អាតណាដូរប្រេងម៉ាស៊ីនប្រេងប្រអប់លេខតម្រងប្រេងកម្រាលជើងបាទ VIP ជូនមួយឈុតជូនបងប្អូនហើយផ្ដល់តម្លៃពិសេសសម្រាប់បងប្អូនដែលចុច share ណាបាទ OK ស្អាតណាស់បងប្អូនបាទស្អាតកប់ហ្មង ថ្មីមែនតើហ្មងដែលជើងចៅចងគឺអស់ទោះឡាននេះពេតមេឡានបាទហើយទៅរថយន្តមួយនេះផងដែរបងប្អូនបាទអាចធ្វើការទិញជាលុយសុទ្ធក៏បានបង់រំលោះក៏បានវាយដូរជាមួយបងប្អូនក៏បានដែរបាទហើយទៅទៅតម្លៃបងប្អូនអាចធ្វើការ chat សួរមកបាទឬក៏ទេទូរស័ព្ទមករងមកណាព្រោះយើងរក្សាសិទ្ធជូនភ្ញៀវរបស់យើងហើយតម្លៃពិសេសជូនដល់បងប្អូនរស្យាណា OK អរគុណច្រើនបាទសម្រាប់ការតាមដានការ live ហើយកុំភ្លេចបងណាស្រឡាញ់ពេញចិត្ត Air Auto 33ចុច share share ដើម្បីទទួលព័ត៌មានថ្មីៗក៏ដូចជាតម្លៃពិសេសៗផងដែរបាទ OK អរគុណច្រើនហើយអ្នកនរគ្នាបាទ។